តើគ្រូសាសៀវមានដំណឹងអ្វីទេ ជំរាបលោកតាតាមពាក្យចាមអារាមព្រះចៅអធិរាជសៀវបានចេញពីការដាំដុះហើយប៉ុន្តែបច្ចុប្បន្នមិនទាន់មានដំណឹងអ្វី តម្លៃកម្លាំងនឹងខ្វះ700ទេខ្ញុំសៀវចាំធានសូមមិត្តឈិនធានត្រឡប់មកវិញសូមមិត្តឈិនធានបង្ហាញខ្លួន ហេលោកតាព្រះចៅអធិរាជសៀវមកដល់ហើយ ឲ្យទេមកជួបខ្ញុំនៅវិមានគុណនន លោកតាវិញ្ញាណគុណលូនគឺជាទឹកបេះដូងតាត្រកូលឈិនរបស់យើងអ្នកក្រៅមិនអាចចូលបានទេការទទួលភ្ញៀវគឺនៅខាងក្នុងវិមានយ អ ន្តសៀវ ញ្ចឹងនឹង សៀវចន្ទធាននេះគឺជាព្រះចៅអធិរាជមកត្រកូលឈិនរបស់យើងមិនបានស្លែកលោឡាទេផ្ទុយទៅវិញគឺមានសុជីខពេញលេញឈិនជូនិងឆៃយុនទៅទទួលបន្តិចសិន ហើ កុំឲ្យពួកគេនិយាយថាត្រកូលឈិនរបស់យើងគ្មានសុជីលោកយល់យ៉ាងណាដែរ ក្មេងស្រីនេះពិតជាឆ្លាតមែនតែងចុះ ចាសសូ តម្លៃកម្លាំងរបស់សុងសាមតែតែ ត្រូវតែឈ្នះ ហាស់ហាស់ តម្លៃកម្លាំងតម្លៃកម្លាំងធៀមមកហើយមិនឲ្យ តើនេះជាក្លូដែលមហាសេដ្ឋីណាគេជួសជុល លោកតាខ្ញុំមិនជិះហោះទេ បើធានតកូលចិន ឈាមមកដោយមិនបានតាប់មុនគឺមកសំទោស ព្រះចៅអធិរាជសៀវមានទោសអ្វី ឯងមិនទាន់នឹកចង្គមទៀតទេហាស់ លើកចង្គមសំទុកប្រធានតកូនឈិនលោកតា លោកតាឲ្យធៀមចេញទៅធៀមមិនអាចសុំទោសបានទេឈប់និយាយ ឯងជាពាក្យចាមអារាមហើយធ្វើរុនឈួតស្ទើរតែបំផ្លាញអនាគតតកូនឈិនរបស់យើងទៅហើយ លើកនេះឯងពិតជាហួសហេតុពេកហើយហាស់ម៉ែចូលធ្វើអីទៀតនាំលោកតាទៅសួរបង្កេតស្ថានភាពរបស់ឈិនខ្វាងឲ្យច្បាស់លាស់ខ្ញុំនឹងជួយឯងបញ្ចេញកំហាន់នេះលោកតាពិតជាមិនខ្លាចឈិនខ្វាងមែន ឈិនមឿនព្រឹទ្ធាចារ្យរឿងសុំទោសនេះត្រូវតែឲ្យលោកតាខ្លួនឯងជាអ្នកសម្រេចម្យ៉ាងទៀតលោកតាបានដាក់ទោសសៀវធីនលីងរួចហើយព្រឹទ្ធាចារ្យឲ្យមិនសួរមួយមិនសួរពីរគ្រាន់តែនាំគេមកទីនេះគឺមិនគោរពត្រកូលឈិនរបស់យើងពេកហើយ ហាស់ហើហាស់ប្រធានតកូលឈិនសូមកុំខឹង ខ្ញុំ ឯង ឃើញកូនចៃរងរបួសធ្ងន់មួយសន្ទុះក៏ត្រង់មិនបាននាំមិត្តឈិនធៀងមកទីនេះធៀមនឹងសុំទោសដោយផ្ទាល់ ហេប្រធានត្រកូលលោកតាមកហើយមិនមែនគ្រាន់តែសុំទោសធម្មតានោះទេត្រូវហើយលោកនេះនឹងមានរឿងល្អមើលហើយ